មានសញ្ញាសួរជាច្រើនរត់ជុំវិញបេះដូងព្រមស្នេហ៍នួនអមមិនដឹងពីហើយដឹងច្បាស់ថាគេនៅមិនតន់ដៃអស់ឡើយគេមានចិត្តស្មោះផាក់ដៃទៅលើអ្នកចង់ព្រោះបេះដូងពិតមិនអាចមានជម្រើសគេស្រឡាញ់អ្នកណា